កងកម្លាំងសមត្ថកិច្ចនៃស្នងការដ្ឋាននគរបាលខេត្តប្រសេនុបានបើកយុទ្ធនាការចុះបង្ក្រាបករណីជនសង្ស័យជនជាតិចិនមួយក្រុមដែលបានធ្វើសកម្មភាពដាក់ថ្នាំសណ្ដំចូលទៅក្នុងស្រាបៀរឲ្យជនរងគ្រោះជាជនជាតិចិនដូចគ្នាផឹកដើម្បីឲ្យវង្វេងស្មារតីហើយបង្ខំឲ្យវាលុយតាមប្រព័ន្ធ Wchat ចូលទៅក្នុងគណនីរបស់ជនសង្ស័យអស់ទឹកប្រាក់ជិត 65,000 ដុល្លារសហរដ្ឋអាមេរិកសមត្ថកិច្ចនគរបាលឲ្យដឹងថាបទល្មើសនេះកងកម្លាំងជំនាញបានចុះបង្ក្រាបនិងចាប់ខ្លួនជនល្មើសចំនួន4នាក់នៅយប់ថ្ងៃទី9ខែសីហាឆ្នាំ2020នេះក្រោយសមត្ថកិច្ចទទួលបានពាក្យបណ្ដឹងពីជនរងគ្រោះក្នុងរយៈពេលមួយសប្ដាហ៍ក្រោយពីថ្ងៃកើតហេតុសមត្ថកិច្ចបន្តទៀតថាករណីដាក់ថ្នាំសណ្ដំក្នុងស្រាបៀរឲ្យជនរងគ្រោះជនជាតិចិនដែលមានជនល្មើសជាជនជាតិចិនដូចគ្នារួចបំភាន់ឲ្យជនរងគ្រោះវេលុយតាម Wchat ទៅកាន់ករណីរបស់ជនសង្ស័យមានទឹកប្រាក់ចំនួន 64,890 ដុល្លារសហរដ្ឋអាមេរិកហើយថាបទល្មើសនេះបានកើតឡើងនៅអាហារដ្ឋានឬហាងបាយជប៉ុនមួយកន្លែងស្ថិតក្នុងសង្កាត់លេខ3ក្រុងខេត្តប្រសេនុកាលពីល្ងាចថ្ងៃ2ខែសីហាអាជ្ញាធរមានសមត្ថកិច្ចបន្តថាជនរងគ្រោះក្នុងសំណុំរឿងដាក់ថ្នាំសណ្ដំនេះឈ្មោះលីលេហួសែនភេទប្រុសអាយុ39ឆ្នាំជនជាតិចិនមុខរបរអ្នកសាងសង់សំណង់ស្នាក់នៅផ្ទះជួលជិតអូតូនិយមសង្កាត់3ក្រុងខេត្តប្រសេនុបានបាត់បង់ប្រាក់អស់ចំនួនជាង450,000 យួនឬស្មើនឹងជាង 64,000 ដុល្លារអាមេរិកទោះជាយ៉ាងណាក៏ដោយក្រោយទទួលបានពាក្យបណ្ដឹងពីជនរងគ្រោះសមត្ថកិច្ចជំនាញក៏បានបើកយុទ្ធនាការចុះស្រាវជ្រាវវែកមុខរកជនសង្ស័យរហូតឈានដល់កំណត់មុខសញ្ញាចាប់ខ្លួនជនសង្ស័យបានចំនួន4នាក់ដែលមានឈ្មោះវ៉ាងប៊ិនភេទប្រុសអាយុ30ឆ្នាំជនជាតិចិនមុខរបរមិនពិតប្រាកដទីលំនៅមិនពិតប្រាកដឈ្មោះលីជីស៊ុនភេទប្រុសអាយុ21ឆ្នាំជនជាតិចិនមុខរបរលក់សាច់អាំងទីលំនៅមិនពិតប្រាកដឈ្មោះជូវ៉ៃយូភេទប្រុសអាយុ44ឆ្នាំជនជាតិចិនមុខរបរមិនពិតប្រាកដទីលំនៅមិនពិតប្រាកដឈ្មោះប៉ៃក្វៃភេទប្រុសអាយុ23ឆ្នាំជនជាតិចិនមុខរបរមិនពិតប្រាកដទីលំនៅមិនពិតប្រាកដសមត្ថកិច្ចបន្តថាការចាប់ខ្លួនជនសង្ស័យទាំង4នាក់នេះធ្វើឡើងដោយយោងតាមលទ្ធផលដែលទទួលបានពីការធ្វើពិសោធន៍នៅមន្ទីរពេទ្យចិនថៃខាងនឹងយោងតាមរូបភាពនៃកាមេរ៉ាសវត្ថិភាពក្នុងអាហារដ្ឋានជប៉ុនទើបឈានដល់កម្លាំងជំនាញបានចុះស្រាវជ្រាវនិងកំណត់មុខសញ្ញាឈានដល់ចាប់ខ្លួនជនសង្ស័យចំនួន4នាក់នោះបច្ចុប្បន្នជនសង្ស័យទាំង4នាក់ត្រូវបានកម្លាំងនគរបាលជំនាញនៃស្នងការដ្ឋានខេត្តប្រសេនុធ្វើការសាកសួរដើម្បីឈានទៅកសាងសំណុំរឿងបញ្ជូនទៅកាន់សាលាដំបូងខេត្តប្រសេនុចាត់ការតាមនីតិវិធីច្បាប់ជាបន្តទៅទៀតតក្កិនបទល្មើសនេះសម្រាប់មន្ត្រីឃ្លាំមើលសិទ្ធិមនុស្សនិងប្រជាពលរដ្ឋរស់នៅក្រុងប្រសេនុថ្លែងចាត់ទុកសំណុំរឿងខាងលើនេះថាជាបទល្មើសថ្មីមួយទៀតបង្កឲ្យមានការព្រួយបារម្ភអំពីបញ្ហាអសន្តិសុខដល់ការរស់នៅរបស់ប្រជាពលរដ្ឋអាជីវករអ្នកវិនិយោគទុននិងភ្ញៀវទេសចរបរទេសអន្តរជាតិដែលបង្កឡើងដោយជនសង្ស័យឬជនល្មើសជាជនជាតិចិនក្នុងមូលដ្ឋានខេត្តប្រសិទ្ធនុ